សួរពុកម៉ែបងប្អូនមកថ្ងៃនេះសូមតការបង្ហាញរូបចម្លាក់ដែលបងប្អូនគាត់ក្បានកំងឆ្លាក់ខ្ញុំបាទបាទខ្លះក៏ស្រោបប្រាក់ទៅខ្លះក៏ស្រោបផ្លាស្ទិកទៅបញ្ជាក់ចម្លាក់ខាងខ្ញុំបាទទទួលស្រោបប្រាក់ទទួលស្រោបអ៊ីណុកហើយនិងផ្លាស្ទិកបាទរូបនេះគឺរូបខ្ញុំបាទផ្ទាល់ប៉ុណ្ណាស្រោបប្រភេទផ្លាស្ទិកផ្លាស្ទិកក៏មានច្រើនម៉ោបណាមានតម្លៃតាមនឹងដែរនេះប្រភេទដែលថ្លៃបាទមានគេថាមានជាយ័ន្តជាអីនៅតាមជុំវិញហ្នឹងបងណា មិនកង្ហាលវាជាប់អីណាបាទនេះប្របាទកងជុំបាទបាត់កងជុំយើងបាញ់ជាឋានបាត់កងជុំផ្ទាល់មានគេថាស្នេហ៍ទាំងសងខាងជំនាញនេះមានឋានកខវិញ្ញាណបាទធំមកផ្ទះភ្លុកនេះភ្លុកដូចនឹងពួនសាច់នឹងពួននេះក្រហមក្រហមនេះបដានេះល្អងហើយនឹងលោកឪម្អងមកច្បាប់ផ្ទាល់ហើយនេះជារបស់ភ្ញៀវដែលគាត់កំងឲ្យឆ្លាក់ទាំងស្រោបសាងពីអឺក្លឹមរកាខ្មៅបាទបាទសេវលីបងប្អូនខាងជប៉ុននៅខ្សែកគាត់មួយខ្សែតតឡើងទេក្លឹម7ចម្លាក់កូនគាត់ខ្មៅមិនមកគូដែរតែគាត់ឲ្យស្រោបទេនេះបងប្អូននៅខាងភ្នំពេញដែរបាទសាងពីភេទថ្មស្តុកផ្លាស្ទិកដូចគ្នាបាទផ្ញើទៅគាត់ថ្ងៃហ្នឹងហើយហើយនេះផ្ញើក្អែកគាត់ទៅផ្ញើមកដល់ដៃគាត់ផ្ញើតាមមុនថាមកសម្រាប់បងប្អូនដែលមានរបស់ចង់ផ្ញើឆ្លាក់មិនថាបញ្ញាក្អែកក្តីមិនថាភេទថ្មក្តីក៏ឈើក្លឹមក្តីបងប្អូនអាចផ្ញើបានតាមប៊ុនថាំ JNT និង Capital ទាំង3សាខាក្រុមហ៊ុនបងណាហើយនេះរបស់បងប្អូនខាងភ្នំពេញដែរនេះនៅខាងកំពង់សោមកណេះសាងមគៀមនេះទាំងចាក់ទាំងស្រោបរបស់ស្មាផ្ទាល់នេះខាងកំពតហើយនេះបងប្រុសខាងព្រៃតមៈសពប្រាក់ប្របាទវាសវណ្ណណានេះបងប្អូនខាងសួងបាទគាត់ជាវច្បាប់ផ្ទាល់នៅសល់2អង្គទៀតណាពុទ្ធខ្វមសាងពីចែនេះគាត់យកចាញ់មាភាគច្រើនសម្រាប់ខ្ញុំបាទច្រើនបងប្អូនគាត់កំងទេខ្ញុំតែងតែឆ្លៀតមួយអង្គពីរអង្គហ្នឹងគឺជាដូចថាឆ្លៀតជាមួយបងប្អូនគាត់កំងណាព្រោះជាងឆ្លាក់ខ្ញុំគាត់នៅឆ្ងាយ21គីឡូដូចជា10គីឡូជាងណាឆ្ងាយឆ្ងាយអញ្ចឹងតែឆ្លៀតទៅបងប្អូនខ្លះគាត់កំងមួយអង្គចាក់ពីរអង្គលើហ្នឹងទៅឲ្យមានតាប់តាប់ខ្លះបងប្អូនគាត់ត្រូវការទៅមានស្រាប់លឿនហើយបញ្ជាក់បងប្អូនដែលគាត់មានឈើក្លឹមដែលគាត់មានភេទរបស់អ្វីដែលសល់ពីពុកម្ដាយដែលគិតម្ដងចងឆ្លាក់ជាពុទ្ធអង្គរបូជាណាចាំតកតងតាម Telegram មកខ្ញុំដាក់លេខ Telegram ក្នុងវីដេអូនេះហើយបងប្អូនដែលមិនទាន់ចុច Subscribe ចុចណាកដឹងសូមជួយចុច Subscribe ចុចកដឹងសម្រាប់ឲ្យវីដេអូថ្មីថ្មីបាទនឹងលោតចូលបងប្អូនឆាប់រហ័សបងប្អូនចុចទៅឲ្យតែខ្ញុំផុសទៅគឺលោតចូលបងប្អូនលឿនហើយអញ្ចឹងគ្រប់វីដេអូដែលខ្ញុំហងបង្ហាញតាំងចម្លាក់ក្តីតាំងធុតាំងសឹងក្តីគឺលោតចូលបងប្អូនឆាប់រហ័សហើយបងប្អូនមានចម្ងល់ចង់សាកសួរអត់ចាំចូល Telegram អរគុណច្រើនបងប្អូនបង្ហាញប៉ុណ្ណឹងនេះរបស់សិតរបស់ភ្ញៀវទេរបស់ខ្ញុំតែ2អង្គទេបងប្អូននេះនេះត្រៀមនឹងឆ្លាក់បន្ថែមមានគាត់ហើយមានបងប្រុសណាគាត់ចង់ឆ្លាក់តួអង្គអាទិទេពទាំង4សាងពីឈើគាត់តបានផ្ញើមកទេសារគាត់ចុះតាមខេត្តអរគុណច្រើនបងប្អូនបង្ហាញប៉ុណ្ណឹងមានចម្ងល់ចង់សាកសួរចាំចូល Telegram អរគុណសូមជម្រាបលា។